តារាវិជនជីទីគ្រុបក្នុងចំណោមជាមួយសម្ដេចមហាបរវត្យបណ្ឌិតហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាប្រធានក្រុមហ៊ុនវិនស៊ីរបស់បារាំងបានលើកឡើងថាសុខសន្តិភាពនិងស្ថិរភាពនយោបាយនៅកម្ពុជាជាលក្ខខណ្ឌអំណោយផលដ៏សំខាន់ដល់ការវិនិយោគ លោក Nicolas Norbert ប្រធានក្រុមហ៊ុន Vinci Apart ដែលជាសមាជិកនៃគណៈកម្មាធិការប្រតិបត្តិរបស់ Vinci Group របស់បារាំងបានលើកឡើងថាសុខសន្តិភាពនិងស្ថិរភាពនយោបាយនៅកម្ពុជាគឺជាលក្ខខណ្ឌអំណោយផលដ៏សំខាន់ដល់ការវិនិយោគលោកប្រធានក្រុមហ៊ុនបានលើកឡើងបែបនេះក្នុងជំនួបសម្ដែងការគួរសមនឹងភិបិសាការងារជាមួយសម្ដេចមហាបរិទ្ធិហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី15ខែមករាឆ្នាំ2024នៅទីក្រុងប៉ារីប្រទេសបារាំងនៅក្នុង ជំន ნობ នេះលោក نيك ូឡាសណូតបឺតបានថ្លែងអំណរគុណចំពោះសំណាក់ធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យរូបលោកនិងសហការីចូលជួបសំណេះសំណាលកុសំលោកបានជម្រាបអំពីវត្តធនភាពរីចម្រើននៃសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុនវិនស៊ីនិងអំពីកម្រោងនៃការពង្រីកវិនិយោគរបស់ខ្លួនបន្តបន្ថែមទៀតនៅក្នុងប្រទេសកម្ពុជាលោកអគ្គនាយកក៏ដូចជាថ្នាក់ដឹកនាំក្រុមហ៊ុនវិនស៊ីទាំងអស់បានសម្ដែងនៅក្នុងក្ដីរីករាយចំពោះសកសន្តិភាពនិងស្ថិរភាពនយោបាយនៅកម្ពុជាដែល ជាលក្ខណ្ឌអំណោយផលដ៏សំខាន់ដល់ការវិនិយោគរបស់ក្រុមហ៊ុននៅកម្ពុជាព្រមទាំងបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានបង្កលក្ខណៈគ្រប់បែបយ៉ាងចំពោះដំណើរការអាជីវកម្មរបស់ក្រុមហ៊ុនឱ្យដំណើរការដោយរលូននៅកម្ពុជាចាកការឆ្លើយតបសម្ដេចធិបតីបានសម្ដែងក្នុងកិច្ចសម្ំណោះរីករាយដែលបានជួបពិភាក្សាការងារជាមួយលោក نيك ូឡាស់ណូតបឺតព្រមទាំងសហការីនិងបានធ្វើដំណើរក្បោះចំពោះក្រុមហ៊ុនដែលបានបានដាក់ទុនវិនិយោគនៅកម្ពុជាជាពិសេសគឺវិស័យអាកាសចរស៊ីវិល រឿង30ឆ្នាំកន្លងបងនេះសម្តេចធិបតីក៏បានស្វាគមន៍ចំពោះការពេញយោរបស់ក្រុមហ៊ុននៅកម្ពុជានិងបានលើកទឹកចិត្តដល់ក្រុមហ៊ុនពន្រឹកការពេញយោលើវិស័យសំខាន់សំខាន់ផ្សេងទៀតនៅកម្ពុជា ដើម្បីជាការចូលរួមចំណែកទៅលើការលើកកំពស់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចសូមមេត្តាផងដែរថាក្រុមហ៊ុន Vinsy Group គឺជាក្រុមហ៊ុនឈានមុខគេមួយរបស់បារាំងទៅលើការវិនិយោគកម្ពស់សម្បត្តិនៃគំរងធម្មពលនិងសំណង់ផ្សេងៗដែលមានសកម្មធំធំចំនួន8 Vinsy Group គឺមានបកគលក្ខស្របចំនួន27200000នាក់និងមាន7267សាខានៅលើពិភពលោកនិងមាន64សាខានៅក្នុងបណ្ដាប្រទេសអាស៊ានដែលនៅក្នុងនោះក៏មានវត្តមាននៃ កម្ពុជាចំនួន10ទីតាំងផងដែរសម្រាប់ក្រុមហ៊ុន Vinci Airport គឺជាបុត្រសម្ព័ន្ធរបស់ Vinci Group ដែលកំពុងប្រតិបត្តិការជាង70អាកាសយានដ្ឋាននៅក្នុងប្រទេសចំនួន13នៅតាមបណ្ដាអឺរ៉ុបអាស៊ីនិងអាមេរិកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា